និយាយចេះសុជាអាចស្មើប្រុសហឺអាចស្មើប្រុសហ្មងចិត្តថាអាចជីចក់ត្រឹមត្រូវការផ្ទៃចេញអត់ត្រូវពីរហើយការមានកូនអត់ត្រូវការរីស្វែតអត់ត្រូវទៀតអឺណាស់ហួរពូពាក់មីពូពាក់មីត្រូវអត់ទៅទៅតោះទៀតនៅអីគេពាក់លីពាក់លីអីអូអាពាក់លីអីគេពាក់លីអូពូធ្វើដល់មួយនេះខ្លាចហើយមួយហើយ2ពាក់លី2ហើយ3តោះសុំចម្លើយពាក់លីអឺលឿនបើអត់ពាក់លីជីវិតអត់ត្រូវពាក់លីជីវិតហើយពាក់លីជីវិតត្រឹមត្រូវអានឹងជីអាណានឹងអត់ស្គាល់ដែរសុជាឯងយ៉ាប់មែនតោះទៀតពូមេខុំពូមេខុំត្រូវកូនតូចបន្តទៀតនេះគេលឿនពីរគេពូអត់ប្រាប់ទេអត់ប្រាប់ទាំងអស់គ្នា1 1ហើយ2 2ហើយបុណាតិគេខំញូដៃអត់ត្រូវចៅដំដៃអត់ត្រូវទៀតចៅញូដៃអត់ត្រូវទៀតខំដំដៃខំដំដៃត្រឹមត្រូវអូតទៀតទី3យោអេអត់ប្រាប់ទេលឿនទៅជាអីគេចេះទៅជាអាចស្មើប្រុសហឺអាចស្មើប្រុសហ្មងអីគេអាចស្រីស្មើប្រុសអីចិត្តថាទៅអាចជីចក់ត្រឹមត្រូវសោះទៀតចាំកូនក្រកហ៎កូនក្រកកូនក្រកកូនក្រកត្រូវកូនហ្វូតោះបន្តទៀតអីគេប៉ុណ្ណាហុយអីគេលឿនស្រួលអត់ពិបាកតែ3រូប1ញញឹមរកស្នេហ៍ត្រឹមត្រូវតែនោះមួយណាស់ខ្ញុំឆ្លើយហើយមិនដែលឆ្លោយអីវាប៊ុនណាឲ្យតែដាក់ប្រភេទពពួកស្នេហាវិចេះតោះស្នេហាចឹងនេះគេរួមរួមអីអឺឡើងលឿន1 2រួមគោ3តោះរួមគោរួមគូអត់ត្រូវទេប៉ុនលោកងំពើប៉ុនលោករួមគូញីឈឺអត់ត្រូវទៀតរួមញីកែងជើងរួមញីកែងជើងមិនត្រូវសុជាតិគេអឺអត់ដឹងគេចប់តិគេ
លឿនស្រួលស្រួលតើអូយមិនដឹងមិនបានអត់ដឹងមិនបានអត់ដឹងដឹងមិនដឹងតែមួយអឺមលឿនមួយហើយពីរពីរហើយសែនចូលត្រាំត្រូវតោះបន្តទៀតសែនចូលដៃមិញត្រូវតោះអីគេស្នាដៃនិយាយលើស្នាដៃស្នាដៃត្រាំត្រូវណូណូអីគេចេះសញ្ញាញ៉ឹមនិយាយលើលើអីគេមន្ត្រីត្រាំត្រូវមកនរគ្នានិយាយលើលើឆ្លើយលើលើឆ្លើយមកអស់មកអស់មកអូឆ្លើយសុំអីអីចេះលឿនត្រីខ្ទមអត់ត្រូវអត់មានត្រីខ្ទមទេត្រីកញ្ចោះត្រីកញ្ចោះត្រូវត្រីកញ្ចោះមិនគ្នាញ៉ាំហើយតោះពីគេកាកូនអត់ត្រូវហើយគុនលោកកូនបកលពីងកាត់ប្រអប់អត់ត្រូវគូការគូការអីវិញគូការអីគូការអីគូការអី1 1ហើយតាស្រី2អឺស្រី2ហើយ3តោះសុំចម្លើយគូការស្រីស្អាតអត់ត្រូវគូការគូការអីគូការអីគេដល់ពេលអត់ប្រាប់ចឹងស្រួលមួយយ៉ាងដែរអត់ហត់មាត់1ហើយ2ហើយគូការមានកូនអត់ត្រូវអីគូការមានកូនគូការអីខ្លះគូការមានកូនគូការគូការអីគូការអី1ហើយគូការផ្ទៃចេញអត់ត្រូវចិត្តត្រូវទេគូការរីស្វែតអត់ត្រូវទៀតបេយីគេ1ហើយ2រីកោអត់ត្រូវទៀតប៊ុនណាអីគេចេះដាច់កាកពោគុនអត់ត្រូវទៀតគូកាគូកាយគេអត់ត្រូវទៀតអស់ចិត្តនៅមកចុះសិនទៅអត់តអត់តអស់ចិត្តទេណាចាមកចុះបកលកាអឺមានអីមានផ្ទៃពោះអត់ត្រូវអស់ចិត្តបងអស់ចិត្តហើយឲ្យបងនៅហើយមើលនៅឆ្លើយមកអីគេគូកាពោគោអត់ត្រូវគូកាពោគោចាំស្ដាប់ចម្លើយហ៎គូកាផ្ទៃក្នុងມັນមើលມັນនៅក្នុងប្រអប់ឃើញទេអូនេះផ្ទៃពោះផ្ទៃពោះខូស៊ី Fiber ជាអាហារបំពេញដែលជំនួយខួរក្បាលនិងការចងចាំទប់ស្កាត់បញ្ហាទល់លាមកជួយឲ្យលោកអ្នកបន្តបងបានស្រួលដោះស្រាយបញ្ហាក្រពះពោះវៀនបានយ៉ាងល្អ